ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រិចថ្លោះគីណាល់អ៊ីបុយចាំបន្តពីលោកអ្នកបានទស្សនានៅមេតិការព័ត៌មានសំខាន់សំខាន់ហើយឥឡូវនៅក្នុងវគ្គទី1ដែលជាវគ្គចាប់ផ្ដើមនៃកម្មវិធីយើងនឹងមានបទយកាដែលពាក់ព័ន្ធជាមួយនឹងចា KEM Probiotic ដែលជាផលិតផលធម្មជាតិលើកដំបូងបំផុតរបស់កម្ពុជាដែលរកឃើញនឹងផលិតដោយសហគ្រាសផលិតឱសថ PPM និង Conferel ដែលផលិតផលមួយនេះគឺថាមានប្រយោជន៍នៅក្នុងការកែលម្អសុខភាពរបស់មនុស្សដូច្នេះសូមអញ្ជើញលោកអ្នកតាមដានទស្សនានៅបទយកាទាំងស្រុងដូចតទៅក្រុមហ៊ុន Conferel និងសហគ្រាសផលិតឱសថ PPM កាលពីពេលថ្មីៗនេះបានបញ្ចេញនូវផលិតផលថ្មីមួយទៀតរបស់ខ្លួនទៅលើទីផ្សារជាតិនិងអន្តរជាតិឈ្មោះថា Game Probiotic ឬទឹកញោ Probiotic ដែលសម្បូរទៅដោយសារធាតុ Probiotic ធម្មជាតិមានជីវិតជាង50ប្រភេទនិងមានប្រយោជន៍សម្រាប់សារពាង្គកាយមនុស្ស Game Probiotic ត្រូវបានស្រាវជ្រាវនិងរកឃើញដោយអ្នកឯកទេសនៃក្រុមហ៊ុន Conferel និងក្រុមឱសថការីកម្ពុជានិងបារាំងនៃសហគ្រាសផលិតឱសថ PPMអររយៈពេល7ឆ្នាំមកហើយមុននឹងសម្រេចដាក់ឲ្យចរាចរនៅលើទីផ្សារកាលពីខែមិថុនាកន្លងទៅបន្ទាប់ពីទទួលបានការអនុញ្ញាតពីក្រសួងសុខាភិបាលកម្ពុជានិងមានការទទួលស្គាល់ពីស្ថាប័នបញ្ជាក់គុណភាពសរីរាង្គ EcoSec នៃប្រទេសបារាំងលោកអសុទ្ធបណ្ឌិតហៃលីអៀងប្រធានអគ្គនាយកក្រុមហ៊ុន Conferel និង PPM បានពន្យល់ថាប្រព័ន្ធយេតិចដែលមាននៅក្នុងផលិតផលកែមគឺសុទ្ធសឹងជាបាក់តេរីល្អដែលមានតួនាទីយ៉ាងសំខាន់នៅក្នុងការជួយទ្រទ្រង់រាងកាយនិងជួយបណ្ដុះកោសិកាថ្មីជំនួសឲ្យកោសិកាចាស់ចាស់ដែលរិចរិលបាត់បង់ទៅជាពិសេសគឺកោសិកានៅក្នុងក្រពះពោះវៀនតែម្ដងជាលើកទី1ដែលខ្មែរយើងបានបង្កើតនៅផលិតផលដែលមានប្រព័ន្ធយេតិចធម្មជាតិទទួលស្គាល់ដោយអង្គការអន្តរជាតិគឺអង្គការ EcoSec ទទួលស្គាល់ដោយក្រសួងសុខាភិបាលជាផលិតផលដែលមានផលប្រយោជន៍ដល់សុខភាពហើយជាផលិតផលខ្មែរយើងដែលផលិតវិញពីប្រទេសកម្ពុជាយើងនឹង 100% គឺអំពីញោអំពីខ្យល់អំពីធារកាសដ៏ល្អបរិសុទ្ធដែលចេញពីខេត្តកំពតយើងនឹងតើអ្វីទៅជាប្រូបយោទិកដែលមាននៅក្នុងផលិតផលកែមហើយប្រូបយោទិកនេះមានតួនាទីសំខាន់យ៉ាងណាសម្រាប់រាងកាយមនុស្សលោកអសិទ្ធបណ្ឌិតហៃលីអៀងបានពន្យល់បកស្រាយយ៉ាងដូចនេះនៅក្នុងខ្លួនយើងមានបាក់តេរីដែលបង្កជំងឺបាទតែបាក់តេរីហ្នឹងដែលមិនបង្កឲ្យយើងមានជំងឺដោយសារតែយើងមានទាហានហ្នឹងវាមានចំនួន2ដងឬបាក់តេរីដែលបង្កជំងឺនឹងគេហៅថាពពួកបាក់តេរីល្អឬក៏ប្រូបីយោទិកអញ្ចឹងក្នុងនឹងគឺជួយការពារឲ្យយើងនឹងមានសុខភាពហើយធំបំផុតពពួកវីតាមីនពពួកអូម៉ូនដែលយើងមាននៅក្នុងខ្លួនយើងនឹងគឺចេញអំពីការរួមចាចូលរួមយ៉ាងសកម្មអំពីពពួកប្រូបីយោទិកនឹងការស្រាវជ្រាវក្រោយនឹងបង្ហាញឃើញថាពូវៀននឹងគឺជាខួរក្បាលយើងធំមួយដែរអញ្ចឹងជាខួរក្បាលទី2របស់ខ្លួនយើងក៏ប៉ុន្តែដោយសារយើងមិនដែលឃើញពូវៀនអញ្ចឹងកាលដែលយើងទៅស្រាវជ្រាវរកឃើញនឹងគឺវាទៅនៅទៅថ្មីថ្មីនៅពេលនោះហើយដែលគេឲ្យតម្លៃនឹងផ្ដល់លើផលប្រយោជន៍យ៉ាងខ្លាំងទៅលើពពួកប្រូបីយោទិកនឹងហើយសប្ដាហ៍ថ្ងៃនឹងគឺប្រទេសធំធំដូចជាប្រទេសអាមេរិក
ាដើមឬក៏នៅអឺរ៉ុបហ្នឹងគេបានផ្ដល់នៅថវិកាច្រើនណាស់ដើម្បីជំរុញក្នុងការស្រាវជ្រាវអំពីផលប្រយោជន៍របស់ប្រូបីយោទិកកាលពីពេលថ្មីៗកន្លងទៅនេះលោកអសតការី Dominic Gogmong នាយកទីផ្សារអន្តរជាតិនៃសហគ្រាសផលិតអសត PPM និង Contrel បានបញ្ជាក់ថាការសិក្សា clinic លើកដំបូងទៅលើកែមប្រូបីយោទិកនៅក្នុងមន្ទីរពេទ្យ1នៃប្រទេសកម្ពុជាទៅលើអ្នកជំងឺប្រមាណជា57រូបដែលមានប្រព័ន្ធរាងកាយចុះខ្សោយមានអាយុចន្លោះពី21ដល់69ឆ្នាំដែលមានការឈឺចាប់ដោយសារការរលាកនិងបញ្ហាប្រព័ន្ធរំលាយអាហារអាឡែហ្ស៊ីនិងការពិបាកសម្រានបានបង្ហាញថាកែមប្រូបីយោទិកមានប្រសិទ្ធភាពទៅលើរោគសញ្ញាទាំងនោះចាប់តាំងពីពេលដែលបានប្រើក្នុងរយៈពេល7ថ្ងៃដំបូងហើយប្រសិទ្ធភាពនេះនឹងនៅតែបន្តនិងស្ដែងចេញខ្លាំងបំផុតនៅពេលដែលប្រើបានរយៈពេល30ថ្ងៃJe dirais que KEM ផលិតផលគេមរបស់យើងអាចប្រើប្រាស់លើអ្នកជំងឺផ្សេងផ្សេងគ្នាដែលគាត់មានអាការៈរោគផ្សេងផ្សេងពីព្រោះនៅក្នុងផលិតផលគេមរបស់យើងគឺវាអាចជួយសម្រួលចលនាការរបស់ពោះវៀនព្រមទាំងជួយពង្រឹងប្រព័ន្ធភាពស៊ាំវាជួយប្រឆាំងទៅនឹងភាព stress ហើយក៏ជួយពង្រឹងនៅប្រព័ន្ធការពារធម្មជាតិដូចជាភាពរស់រវើករបស់រាងកាយជួយឲ្យយើងសម្រាន់លក់ស្រួលជួយបង្កើនអារម្មណ៍របស់យើងឲ្យកាន់តែស្រស់ថ្លានិងជាពិសេសនោះគឺវាជួយឲ្យមានតុល្យភាពរវាងមីក្រូបនៅក្នុងពោះវៀនរបស់យើងជាមួយគ្នានេះដែរអ្នកស្រីមុំយូជាអ្នកប្រឹក្សានៃអគារសម្រន់របស់មន្ទីរពេទ្យព្រះកេតុមីលីបានបញ្ជាក់ថាអ្នកស្រីបានផ្ដល់កែមប្រូបីយោទិកទៅដល់អ្នកជំងឺប្រមាណជា70នាក់នៅក្នុងអគាររបស់អ្នកស្រីជាង4ខែមកហើយដែលភាគច្រើននៃពួកគេគឺមានជំងឺឱកាសនិយមច្រើននៅក្នុងខ្លួនអ្នកស្រីបានអះអាងថាការត្រួតពិនិត្យអាការៈអ្នកជំងឺនៅក្រោយពេលដែលពួកគាត់បានប្រើប្រាស់កែមមួយរយៈមកឃើញថាអាការៈរបស់ពួកគេមានលក្ខណៈប្រសើរជាងមុនជាពិសេសចំពោះអ្នកដែលមានបញ្ហាជំងឺរលាកក្រពះពោះវៀននិងសន្លាក់ចំពោះខ្ញុំវិញខែមនេះគឺវាល្អវាមានសារៈសំខាន់ណាក្នុងការប្រើប្រាស់អ្នកជំងឺគាត់យកទៅប្រើទៅគឺថាគឺគាត់មកគឺគាត់បាននិយាយថាគាត់ប្រើទៅស្រួលខ្លួនគាត់អ្នកខ្លះគាត់ប្រើទៅគឺថាពីមុនមកគាត់មានការរាករូសច្រើនមានឈឺក្រពះឈឺអីអញ្ចឹងឈឺសន្លាក់ដៃសន្លាក់ជើងដល់គាត់បានយកទៅហូបទៅគាត់ថាស្រួលខ្លួនមកហើយគាត់បានគេងលក់ស្រួលហូបបាយបានហើយជាតិអាស៊ីតអីដូចថាពីមុនមកគាត់ធ្លាប់ឈឺជង្គង់ងើបឡើងពិបាកងើបអញ្ចឹងអង្គុយអញ្ចឹងទៅពិបាកងើបដល់ពេលគាត់ហូបទៅគាត់ថាងើបស្រួលអញ្ចឹងដល់បានស្រួលវាមិនអត់ឈឺវាថាវាអន់បានច្រើនគាត់ហូបយកតាមរយៈពេលខ្លីមែនប៉ុន្តែគាត់ធូរស្រាលបានច្រើនមិនខុសពីការលើកឡើងរបស់ក្រុមអ្នកជំនាញនិងគ្រូពេទ្យខាងលើអ្នកជំងឺនៃអគារសម្រន់ដែលទទួលបានកែមប្រូបីយោទិកយកទៅពិសារអស់រយៈពេលជាច្រើនខែមកនេះបានបញ្ជាក់អះអាងពីប្រសិទ្ធភាពរបស់កែមយ៉ាងដូចនេះកាលពីខ្ញុំមិនទាន់ប្រើខែមនឹងដូចវាឈឺក្បាលជង្គង់ណារឿងអាការៈរឿងឈឺក្បាលហើយឈឺក្រពះហើយដល់ពេលហើយបាត់ជើងគេក៏អត់សូវស្រួលដែរនឹងហើយដល់ពេលតាំងខ្ញុំប្រើមករៀងស្រួលខ្លួនចាស្រួលនោះយ៉ាងម៉េចបងអាយរៀបរាប់បន្តិចបាទវារៀងស្លាក់ក្នុងខ្លួនដូចជាក្បាលជង្គង់នឹងក៏បាត់ឈឺចាហើយនឹងក្រពះនឹងហូបអីទៅក៏អត់ដូចមុនដែរចាហើយក្បាលអីក៏អន់ឈឺអញ្ចឹងណាសិទ្ធិភាពរបស់វាខ្ញុំគិតថាល្អដោយសារវាជួយសុខភាពខ្ញុំកាលពីមុនខ្ញុំដើរអត់ចង់រួចទេក្បាលជង្គង់ខ្ញុំចាគេដើរទៅវាឈឺងើបឯបានតួជ្រត់ដល់ពេលឥឡូវអត់ទេស្រួលមកកាលខ្ញុំមិនទាន់ប្រើវាទល់លមួ
្នុងអាទិត្យខ្ញុំបាត់ជើងតូចបាត់ជើងធំនឹងម្ដងវាក្តៀនដល់ឲ្យខ្ញុំបានផ្អើទៅវាលមួកនឹងវាមកធម្មតាវិញហើយទៅអាកន្លែងនេះក៏បាត់ឈើចាកន្លែងនេះមិនបងវាយ៉ាងម៉េចបានឈើកន្លែងហ្នឹងដងវាឈើមិនមូលហេតុអីផងខ្ញុំមិនដឹងដែរតែវាចេះតែឈើតាមតាមហ្នឹងចឹងដល់ខ្ញុំបានផ្អើទៅវាបាត់ឈើបាទហើយទៅលមួកហ្នឹងក៏លេងក្តៀនលេងអីដែរបច្ចុប្បន្នផលិតផលកែមប្រូជេកត្រូវបានកែច្នៃនិងផលិតឡើងនៅក្នុងទឹកដីនៃខេត្តកំពតហើយធ្វើការវេចខ្ចប់នៅក្នុងក្រុមហ៊ុន Conterel នៅទីក្រុងភ្នំពេញលោកហ៊ីមពិសិដ្ឋអគ្គនាយករងនៃក្រុមហ៊ុន Conterel ដែលជាអ្នកគ្រប់គ្រងខ្សែចង្វាក់ផលិតកម្មកែមដោយផ្ទាល់បានបញ្ជាក់ថាការបំលែងផលិតផលធម្មជាតិដើម្បីទទួលបានកែមប្រូជេកគេត្រូវការរយៈពេលយ៉ាងតិចក៏3ខែដែរក្នុងការបន្ទុំនិងបណ្ដុះមេរបស់វាមុននឹងបញ្ជូនផលិតផលសម្រាប់ទាំងនោះយកមកវេចខ្ចប់នៅទីក្រុងភ្នំពេញដើម្បីធ្វើការផលិតកែមបានកែមប្រូជេកយុតិចមកជាងបានយើងឆ្លងកាត់ដំណាក់កាលច្រើនណាទី1គឺយើងត្រូវរញើផ្លែញើទៅទុំណាទុំស្រស់ស្រស់ថ្មីថ្មីហ្នឹងណាហើយបានយើងយកមកធ្វើការផលិតទឹកកែមប្រូជេកយុតិចហើយការផលិតទឹកកែមប្រូជេកយុតិចហ្នឹងផងដែរយើងត្រូវការរយៈពេលរហូតដល់3ខែដើម្បីបំទុំវាហ្នឹងណារយៈពេល3ខែយ៉ាងតិចមុនអាចយកវាមកច្រោះឲ្យច្រកចូលក្នុងដបហើយបានយកចេញទៅលក់នៅលើទីផ្សារបានបើតាមលោកឧស្សាហ៍បណ្ឌិតហៃលៀងបច្ចុប្បន្នផលិតផលកែមប្រូជេកនេះមានការចែកចាយនៅលើទីផ្សារទំនើបធំៗនៃប្រទេសកម្ពុជាជាពិសេសមានការដាក់លក់ផងដែរនៅតាមឱសថស្ថាននានាក្នុងក្រុងភ្នំពេញនិងសូរូមនៃក្រុមហ៊ុន Conterel ម្យ៉ាងមិនទៀតកែមក៏ត្រូវបានបញ្ជូនចេញទៅលក់នៅឯបរទេសផងដែរយើងមាននាំចេញហើយប៉ុន្តែជាជំហានដំបូងជាជំហានដំបូងគឺថាជំហានដែលយើងកំពុងតែជំរុញហើយដូចនៅអាហ្វ្រិកនៅអីចឹងយើងទឹកតែនឹងចាប់ផ្ដើមនេះទេដោយសារការផ្សព្វផ្សាយនិងការចាប់ផ្ដើមចែកចាយរបស់កែមប្រូជេកយើងនឹងក៏យើងទឹកតែចាប់ធ្វើដែរអញ្ចឹងនៅប្រទេសកម្ពុជាយើងទឹកនឹងចាប់ធ្វើពីខែមុនទេដូច្នេះរហូតដល់ឆ្នាំឬឆ្នាំក្រោយយើងនឹងមានលទ្ធផលដែលយើងសង្ឃឹមថាជាលទ្ធផលល្អសម្រាប់ផលិតផល Cambrogetic នឹងហើយជាពិសេសសម្រាប់ប្រទេសកម្ពុជាយើងនឹងពីព្រោះផលិតផលទាំងអស់នឹងគឺចេញសុទ្ធសាធអំពីប្រទេសយើងអំពីប្រជាកសិករនិងជនបទយើងបាទទស្សនៈនៃការស្រាវជ្រាវបន្ថែមនិងការកែច្នៃផលិតផលក្នុងស្រុកផ្សេងទៀតឲ្យคล้ายទៅជាផលិតផលសម្រេចដើម្បីលក់ទៅកាន់ទីផ្សារគឺជាចក្ខុវិស័យវែងឆ្ងាយរបស់ក្រុមហ៊ុន Conterel ស្ថាបនិកក្រុមហ៊ុន Conterel លោកឧស្សាហ៍បណ្ឌិតហៃលៀងបានបញ្ជាក់ច្បាស់ថាក្រុមហ៊ុន Conterel តាំងពីបង្កើតមកគឺបានចូលរួមអភិវឌ្ឍសេដ្ឋកិច្ចកសិករនៅទីជនបទតាមរយៈការផ្តល់ការងារនិងការប្រមូលទិញមកវិញនៅកសិផលផ្សេងផ្សេងពីកសិករដើម្បីយកទៅកែច្នៃជាផលិតផលធម្មជាតិប្រកបទៅដោយស្តង់ដារជាតិនិងអន្តរជាតិមុននឹងដាក់ឲ្យចរាចរនៅលើទីផ្សារជាតិនិងអន្តរជាតិដែលមានជាអាចផលិតផលស្ករត្នោតកំពង់ស្ពឺម្រេចកំពតផលិតផលកែមប្រូជេកជាដើមសម្រាប់បទយកានៅក្នុងវគ្គទី1នេះបានឈានចូលដល់ទីបញ្ចប់ហើយនៅវគ្គក្រោយយើងនឹងវិលមកជួបគ្នាជាមួយនឹងវគ្គកិច្ចសម្ភាសន៍ភ្ញៀវគណៈនេះនឹងខ្ញុំសំពេសម្រាប់បន្តិចសិន